ដល់របស់ពុតថៃវ៉ៃមកចាំចាំទៅសោកទេបើមិនចាំដេកចាំអត់ទៅវិញសុខខ្លួនហ្វាន់ធំធំមកហើយនិយាយច្រើនម៉េះដល់របស់ពុតថៃវ៉ៃមកបាទហ្វាន់ខ្ញុំចង់ទិញអាពាកធំធំនឹងបាយលក់ប៉ុន្មានអត់លុយចាំជួលរបស់សោកពេញមិនរីទេហើយចង់ទិញហ្មងចង់ទិញហ្មងធំធំអាចធំធំមកហើយទំនងហ្មងទិញនឹងមានន័យថាម៉េចទិញនឹងបាយឈប់ប្រើពាកនឹងទុកឲ្យខ្ញុំអ្នកប្រើផ្ដាច់មុខហ្មងអរេខ្ញុំបាននឹងពាកខ្ញុំឯងអត់មានអត់មានអេដមីនណាយកទៅប្រើបាទទំនងមកមិនផងបានពាកនឹងមកវិញណាធំធំមកហើយធំធំមកហើយបាទបានពាកនឹងមកវិញណាសុខអត់មកវិញណាមើលតកែវយកតោះយកឲ្យឬសុផលលើ3ហ្នឹងបាទ3ពាកធំធំមកហើយហើយហើយបងប្អូនណាពាកធំធំនឹងនិយាយពាកខ្ញុំបាទអត់មានបងបងអេដមីនយកទៅបានទេចុំយកទៅទិញទិញឡាយសិនទីណាយអត់អត់ទេខ្ញុំហងខំនៅចាំខំនៅចាំអើយ